ព្រៃកាត់ព្រៃឈាមទី3ឈាមទី3 3ឈាមបាទមានចំណាប់អារម្មណ៍តាក់ទងមកបានស៊ីប្រៃបានច្រើនហើយប្រហែលជាខ្ទង់20ជាងអត់រាប់អានេះអស់ទោះបាទមានចំណាប់អារម្មណ៍តែមកភ្លាមបាទអាចកប់បាទអូខេបាទ